ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍កាន់ Channel របស់ខ្ញុំសាជាថ្មីម្ដងទៀតដែលនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកទាក់ទងនឹងគន្លឹះមួយសម្រាប់ iPhone series ចាស់ដូចជា iPhone 4 iPhone 4S ឬក៏ iPhone 3GS ជាដើមនៅពេលដែលអ្នកទាំងគ្នាព្យាយាមធ្វើការដំឡើងកម្មវិធីអ្នកទាំងគ្នាតែងតែឃើញកម្មវិធីហ្នឹងគឺវាអត់ជាដំណើរការជួនកាលនៅពេលយើងធ្វើការដំឡើងវាគឺវាដាក់ថាវាអត់ support ជាមួយនឹងទូរស័ព្ទរបស់យើងទេដោយសារទូរស័ព្ទយើងចាស់ប៉ុន្តែខ្ញុំក៏មានវិធីតាក់ទងនឹងការជួសជុលបញ្ហាហ្នឹងដែរឥឡូវឧទាហរណ៍ថាខ្ញុំព្យាយាមធ្វើការ download ដូចជា Google Translate ជាដើមអញ្ចឹងខ្ញុំធ្វើការ download ត្រង់នេះខ្ញុំចុចប៊ូតុង download ហ្នឹងមកអញ្ចឹងអ្នកទាំងគ្នាឃើញថាវាសរសេរថាទូរស័ព្ទរបស់យើងគឺវាអត់ compatible ឬក៏វាអត់ត្រូវជាមួយនឹងកម្មវិធីហ្នឹងឬក៏វាចាស់ពេកប៉ុន្តែខ្ញុំនឹងព្យាយាមធ្វើការ download កម្មវិធី Google Translate នឹងបានតាមវិធីមួយដែលយើងអាចធ្វើការចូលទៅកាន់ប៊ូតុង update ត្រង់នេះមកបន្តមកទៀតអ្នកទាំងគ្នានឹងឃើញពាក្យ purchase យើងចុចត្រង់ហ្នឹងហើយបងប្អូននឹងធ្វើការ search កម្មវិធី Google Translate ខ្ញុំសូមធ្វើការ search សិននេះបន្ទាប់ពីខ្ញុំធ្វើការ search ហើយគឺអ្នកទាំងគ្នានឹងឃើញកម្មវិធី Google Translate នៅក្នុងនេះប៉ុន្តែការធ្វើបែបនេះតើអ្នកទាំងគ្នាធ្លាប់ធ្វើការ download កម្មវិធីនឹងពីមុនមកពីយូរហើយមកអញ្ចឹងខ្ញុំអាចធ្វើការចុចប៊ូតុងនេះគឺវានឹង load ឲ្យខ្ញុំ download ដោយវាអត់ប្រាប់ថាទូរស័ព្ទខ្ញុំ download អត់បានទេមានន័យថាខ្ញុំអាច download បានអញ្ចឹងខ្ញុំគ្រាន់តែចុចពាក្យ download ហើយខ្ញុំត្រឡប់មកក្រោយវិញអញ្ចឹងបន្តមកទៀតបងប្អូននឹងឃើញកម្មវិធី Google Translate តម្លើងនៅលើ iPhone 4S របស់ខ្ញុំហើយមិនមែនតែត្រឹមតែអាចតម្លើងទេគឺការប្រើប្រាស់ធម្មតាដូចគ្នាអញ្ចឹងខ្ញុំអាចចាំឲ្យកម្មវិធីនឹងពេញសិនបងប្អូនអាចចាំបន្តិចសិនមកអូខេអញ្ចឹងកម្មវិធីយើងតម្លើងរួចហើយខ្ញុំអាចធ្វើការចុចបើកហើយបងប្អូនក៏សង្កេតឃើញថាកម្មវិធីហ្នឹងគឺនៅតែដំណើរការធម្មតាខ្ញុំវាអត់មានជាបញ្ហាចោលទេបងប្អូនបានឃើញហើយគឺខ្ញុំនៅតែអាចប្រើប្រាស់ធម្មតាដូចមុនអញ្ចឹងខ្ញុំអាចធ្វើការបកប្រែពីអីមួយបានដូចដែលយើងចង់បានអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាហើយសង្ឃឹមថាបងប្អូនអាចឆ្លៀតពេលជួយ Subscribe Channel របស់ខ្ញុំខ្ញុំតែងតែធ្វើគន្លឹះល្អៗតាក់ទងនឹង iPhone តាក់ទងនឹងផលិតផលថ្មីតាក់ទងនឹងគន្លឹះផ្សេងសម្រាប់ version iPhone ជាដើមហើយខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត